Yeah.
ជីវិតទូពេលខ្លះត្រូវរងចាំ
្រង់ព្រះអង្គមិនដែលឲ្យខ្ញុំខកចិត្តទ្រង់តែងតែផ្ដល់ជំនួយមកក្នុងជីវិតទូពេលខ្លះត្រូវរង់ចាំអ៊ុយសាយលំបាកពីព្រោះកប់កូតគំរោបោះទ្រង់មិនដែលយឺពេលអាកប់កូតគំរោបោះទ្រង់មិនដែលយឺពេលអា